ยุบบ่ได้คือเวอาจาตะได้ตามดานเนาะอาตรอนเนาะเวมาเตียดิออดเวมาเตียดิออดซับเวอาดเมียนมาเตก็ปรับเตเฟรยูทายุบได้ประตอบไปยืนประกาศซ้อนหายดักกับเรื่องชราแม่นเมื่อบิชิกาชื่อโกกใส่ตีอาแกบิชิการองแต่ปีเนี้ยมวยกันสนาติกาจะร้องมวยกันเมื่อบิชิกาอังกฤษได้กันอาวุธกับจุดเลือดสมานักอังกฤษเพียบเดือดตีเทียบบ่งการกำลังเตยสำรับบังตำเลาะบ่ปัจจัยเวอร์มาយើងក៏បានប្រាប់ទៅព្រះយូអបផ្សាយថាវាអត់ឃើញមកទេនិយាយនេះប៉ុន្តែវាចង្រៃអីមាន Facebook 2មាន Facebook 2វាបង្ហោះថាដ្រូនមកដល់ក្រុងបានលុងដ្រូនមកដល់ក្រុងបានលុងអានេះវាមានគិតពីរឿងដ្រូននៅនឹងអរិយជនហោះពាណិជ្ជកម្មឯណាប៉ុន្តែដល់ទៅពេលស្រែកទៅវាលុបចេញលុបចេញយើងដឹងឈ្មោះយើងដឹងឈ្មោះវាប្រកាសអីអញ្ចឹងត្រូវចេញសារតាមប្រព័ន្ធ Telegram ហើយក៏សូមឆ្លៀតប្រព័ន្ធ Telegram យើងអាផ្លូវស្រុកខ្មែរគឺជាតំបន់ឆ្លងកាត់នៃយន្តហោះច្រើនណាស់យន្តហោះច្រើនណាស់ប្រយ័ត្នឃើញអាយុហោះរបស់គេបង្ហោះអាពីក្រោមឡើងទៅធ្លាក់យុហោះគេស្លាប់ដំបងវាទៅជាត្រូនអីគេណាខ្ញុំសូមប្រាប់ប្រាំផ្ញើទៅអ្នកលេង Facebook ទាំងអស់ហាមដាច់ខាតយករឿងសន្តិសុខជាតិមកបង្ហោះតាម Facebook អត់អនុញ្ញាតទេបើគ្មានបទបញ្ជាពីគ្មានការអនុញ្ញាតពីខាងផ្នែក YouTube มันអាចលេងសើចទេពេលដែលប្រកាសចេញផុតទៅស្រាប់តែអ្នកទេពបញ្ជូនមកថាដ្រូនកំពុងតែហោះនៅលើនៅលើអីនេះតាបានវិញណាប្រាប់វាឲ្យដកចេញព្រោះយាយមើលទៅបែបបន្ទូលព្រោះប្រកាសចេញហើយគេឃើញអញ្ចឹងទេមានតែចេញសារទៅហ្មងសារទៅទាំងយប់សុំប្រាប់ឲ្យហើយរឿងសន្តិសុខជាតិមិនមែនរឿងតូចតាចទេយន្តហោះវាមានហោះអាចឆ្លងកាត់ប្រទេសយើងទៅប្រទេសបើរាល់ដងខ្ញុំទៅប្រទេសវៀតណាមឬទៅនៅប្រទេសមួយចំនួនឆ្លងកាត់តំបន់រតនគិរីឆ្លងកាត់អមរមុំ3ត្រឹមយ៉ាងអានេះឃើញកប៉ាល់ហោះពាណិជ្ជកម្មវាថាដ្រូនដែរណាអាលេងធុតហ្នឹងPower Plus. Power to win.